អាជ្ញាធរខេត្តសៀមរាបបន្តចុះបង្ក្រាបការនេសាទនៅក្នុងរដូវហាមឃាត់ក្នុងតំបន់បឹងទន្លេសាប KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាកម្លាំងសមត្ថកិច្ចជំនាញនៅខេត្តសៀមរាបបានសហការគ្នាបន្តចុះបង្ក្រាបបទល្មើសនេសាទនៅក្នុងតំបន់បឹងទន្លេសាបក្នុងគោលបំណងដើម្បីធ្វើការណែនាំដល់ប្រជានេសាទកុំឲ្យប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ស្ដីពីជលផលនិងធ្វើយ៉ាងណាឲ្យផលត្រីកើនឡើងវិញលោកសមាប់នាយរងរដ្ឋបាលផ្នែកជលផលដំដែកបានឲ្យដឹងថានៅថ្ងៃទី20ខែសីហាឆ្នាំ2024កម្លាំងផ្នែករដ្ឋបាលជលផលដំដែកសង្កាត់រដ្ឋបាលជលផលអន្លង់សំណរនិងសហគមន៍នេសាទមាត់ខ្លាបានចុះទប់ស្កាត់និងបង្ក្រាបបទល្មើសនៅដែននេសាទសហគមន៍មាត់ខ្លានិងសហគមន៍ស្ទឹងជ្រៅចំណុច8មុំកាប់ចិនអន្លង់អណ្ដើកដោយបានកាប់បំផ្លាញចោលឧបករណ៍លបលូដែលមានរបាំងសាច់អួនក្រឡាតូចជាង3សង់ទីម៉ែត្រនិងឧបករណ៍ស្បៃមុងឧបករណ៍ឆ្នុកខុសច្បាប់នៅនឹងកន្លែងឧបករណ៍ទាំងនោះរួមមានមួយឧបករណ៍ក្បាលលបលូចំនួន5គ្រឿងរបាំងសាច់អួនក្រឡាតូចជាង3សង់ទីម៉ែត្រប្រវែង600ម៉ែត្រចម្រឹងចំនួន200ដើមឧបករណ៍ស្បៃមុងក្បាលស្បៃមុងចំនួន10គ្រឿងរបាំងស្បៃមុងប្រវែង500ម៉ែត្រចម្រឹងចំនួន100ដើមឧបករណ៍ឆ្នុកកាប់បង្គោលចោលចំនួន3កន្លែងស្មើ12ដើមលែងកូនត្រីចម្រុះចំនួន40គីឡូក្រាមមានកូនត្រីប្រាកូនត្រីរៀលកូនត្រីរស់កូនត្រីឆ្លាំងនិងកូនត្រីកញ្ចុះលោកទាកឹមសុតប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តសៀមរាបបានឲ្យដឹងនៅថ្ងៃទី21ខែសីហាឆ្នាំ2024នេះថាជារឿយៗក្រុមការងារចម្រុះបានបើកយុទ្ធនាការចុះទៅត្រួតពិនិត្យនិងបង្ក្រាបបទល្មើសនេសាទនៅក្នុងតំបន់តែនេសាទទាំងអស់នៅជាប់បឹងទន្លេសាបដោយចាប់ផ្ដើមចុះអនុវត្តពីចំណុចសង្កាត់ចុងគ្នាឃុំកំពង់ភ្លុកឃុំកំពង់ឃ្លាំងនិងឃុំអន្លង់សំណរដែលជាតំបន់នៅជាប់មាត់បឹងទន្លេសាបលោកទាកឹមសុតបានឲ្យដឹងទៀតថាការងារសំខាន់គឺដើម្បីការអប់រំសហគមន៍នេសាទផងនិងដើម្បីដាស់ស្មារតីមិនឲ្យគាត់នេសាទខុសច្បាប់ហើយប្រសិនបើមិនចុះទៅបង្ក្រាបទេគាត់ចេះតែហ៊ាននេសាទលើសពីកម្រិតដែលកំណត់ជូនដូច្នេះវាអាចនឹងបាត់បង់ជីវៈចម្រុះទាំងអស់ក្នុងបឹងទន្លេសាបជាមួយគ្នានោះដែរអាជ្ញាធរខេត្តសៀមរាបក៏បានជំរុញឲ្យមន្ត្រីជលផលក៏ដូចជាអាជ្ញាធរដែនដីត្រូវបន្តយកចិត្តទុកដាក់សហការគ្នាចេញត្រួតពិនិត្យនិងបន្តចុះធ្វើការត្រួតពិនិត្យទប់ស្កាត់បទល្មើសជលផលក្នុងភូមិសាស្ត្ររបស់ខ្លួនឲ្យបានជាប្រចាំ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ